ជាសមក្រុមនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតែងតែននិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរៀបបណ្ដាញសង្គម YouTube គីតិមត្រីគណៈនេះដែរខ្ញុំមានអត្ថបទព័ត៌មានខ្លីមួយយាមមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់គំសារនេះមានចំណងជើងថាងារអ្នកខ្លះចូលចិត្តចាយោមករៀនពីរបៀបធ្វើចាយោឆ្ងាញ់ឆ្ងាញ់ចា ចាំមនុស្សជដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនចុច Subscribe រូបបង្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនពី Channel របស់នាងខ្ញុំផងដែរចា៎ចា៎យោគឺជាអាហារម្យ៉ាងដែលគេนิยมចូលចិត្តញ៉ាំវាមានលក្ខណៈតាមតូបអាហារតូចៗចានៅផ្សារឬនៅកន្លែងនានាចាគេអាចយកវាធ្វើជាគ្រឿងញ៉ាំជាមួយបាញ់ហួយ នឹងបាញ់សុងដែលបន្ថែមរសជាតិឲ្យកាន់តែឆ្ងាញ់ចាបើយើងចូលចិត្តញ៉ាំឆាយ៉ាចាយើងក៏អាចរៀនធ្វើខ្លួនឯងបានដោយស្រួលតាមវិធីខាងក្រោមនេះចាចាគ្រឿងផ្សំ1សំបកសម្រាប់រមចារមឆាយ៉ាចាទី2សាច់ជ្រូកចិញ្ច្រាម300ក្រាមចាទី3ខ្ទឹមសចិញ្ច្រាម3ឬ4កំពិសចា4មីស៊ូមួយដុំ ចាំ5ស្លឹកខ្ទឹម handle ឥតចាំ100 g ចាំ6ពងទាមួយគ្រាប់7អំពិលចាំរិចម៉ត់ចាំមួយចង្កស្លាប់ព្រាបាយចាំ8ទឹកត្រីស្កចាំស្កសមួយស្លាប់ព្រាបាយចាំ9សណ្តែកបណ្តោះមួយកូនចានចង្កាចាំ10ការ៉ុតមួយផ្លែហាន់ជាសរសៃសរសៃចាំ11 ជាផ្សិតត្រជាកណ្ដោចាក់ដាក់កបានអត់កបានចាចាគ្រឿងសំសម្រាប់ទឹកចរលឹកចាមួយទឹកចាខ្ទឹមក្ដៅចាសំតោទឹកក្ដៅ3ស្លាប់ព្រាបាយ2ទឹកត្រីនិងសកស5ស្លាប់ព្រាបាយចាទី3ចាទឹកក្រូចឆ្មាចា5ចា5ឬ4ចាសំតោ4ឬ5ស្លាប់ព្រាបាយ 4ខ្ទឹមសចិញ្ច្រាមចា5ចាមកទេហាន់តូចតូចចាចារបៀបធ្វើចា1ដំបងយើងត្រូវយកមីសួរដាក់ត្រាំទឹកចា15នាទីឲ្យរិចហើយស្រង់ចិញ្ចាញ់ចាកាត់ໄຂໄຂល្មមចាលាយស្នូលចាយកចាឲ្យយកសាច់ចិញ្ច្រាមលាយជាមួយខ្ទឹមសចិញ្ច្រាមមីសួរស ндай បណ្ដោះការ៉ុត ចាស្លឹកតំអំបិលស្កសតឹកត្រីនឹងរាជចាលាយចូលគ្នាហើយចាកុសពងទាចូលស្របើចាចូលគ្នាឲ្យសាប់ល្អចាចា២បន្ទប់មកយកសំបោចាចាហ៊ួយចាលាបទឹកតិចតិចដើម្បីឲ្យវាតុនចាស្រួលរុំចាឲ្យដួសស្នលដែលលាយរួចនោះរុំជាមួយសំបោចាយោ ចាប៉ិលរុំហើយអស់យើងអាចយកចាវាទៅបំពងឲ្យស្រួយឆ្អិនតាមដែលចង់បានចាចាទី3យើងត្រូវធ្វើទឹកច្រឡក់ចាដោយលាយគ្រឿងទឹកច្រឡក់មានទឹកដៅចាទឹកត្រីសកសតទឹកក្រូចឆ្មាខ្ទឹមសជិញច្រាមម្ទេសលាយចូលគ្នាដាក់ក្នុងចានមួយចាហើយយើងអាចដាក់ករត់និងសិនដាច់ដីបន្ថែមបានចាចាចុងក្រោយយកចា ចាចាយោដែលបំពងឆិនហើយចាជ្រលក់ជាមួយទឹកតចាជ្រលក់ថែមជាមួយនឹងអន្លុកចាបន្តិចបន្តួចទៀតកាន់តែឆ្ងាញ់ម៉ត់ចាចេះតបតក្រុមសាព័ត៌មានគ្លីនដែលនឹងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា